អ្នកច្នៃផ្លាស្ទិកបានលើកឡើងថាគោលបំណងយើងមិនមែនចង់កែច្នៃសំរាមទូទាំងប្រទេសទេតែចង់បណ្ដុះគំនិតកែច្នៃទៅដល់អ្នកប្រើប្រាស់ We act you ជីវិតកាន់តែរីករាយកាន់តែរស់រវើកសំណល់ផ្លាស្ទិកគឺជាប្រភេទកាកសំណល់ដែលមិនងាយរលាយហើយអាចផ្ដល់នូវផលប៉ះពាល់ដល់បរិស្ថានព្រមទាំងសុខុមាលភាពមនុស្សជាតិផងដែរ ដូច្នេះដើម្បីជៀសវាងការផលិតកាន់តែច្រើននៃផ្លាស្ទិកពិភពលោកកំពុងមាននានាការកែច្នៃផ្លាស្ទិកប្រើប្រាស់ឡើងវិញសិប្បកម្មត្រាអ៊ីស្នាយជាសិប្បកម្មតូចល្មមក្នុងចំណោមសិប្បកម្មកែច្នៃសំណល់ផ្លាស្ទិកផ្សេងទៀតនៅកម្ពុជាមានទីតាំងនៅតំបន់កោះពេញដែលចាប់ផ្ដើមការកែច្នៃរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាក្នុងអំឡុងឆ្នាំ2018ដោយការបំលែងកាកសំណល់ផ្លាស្ទិកទៅជាសម្ភារៈប្រើប្រាស់យ៉ាងទាក់ទាញ នាងអាលិចឡាំងក្លូសម្ចាស់សិប្បកម្មកែច្នៃផ្លាស្ទិកខាងលើបានដឹងថាក្នុងមួយខែខ្លួនប្រមូលបានកាកសំណល់ផ្លាស្ទិកត្រឹមតែប្រមាណ100គីឡូក្រាមប៉ុណ្ណោះសម្រាប់យកទៅកែច្នៃហើយដល់កាកសំណល់ទាំងនោះភាគច្រើនបានមកពីក្រុមហ៊ុនឬបុគ្គលផ្ទាល់ជាអ្នកយកទៅឲ្យខ្លួនដល់សិប្បកម្មតែម្ដង យ៉ាងណាក៏ដោយទោះបីជាផលិតផលផ្លាស្ទិកចម្រុះពណ៌ដ៏ស្រស់ស្អាតនិងច្រើនម៉ូដច្រើនទម្រង់ដែលត្រូវបានសាធារណជនកោតសរសើរក្តីក៏ម្ចាស់សិប្បកម្មរូបនេះនៅតែរក្សាទំហំផលិតឲ្យនៅដដែលម្ចាស់សិប្បកម្មជនជាតិបារាំងរូបនេះបានរៀបរាប់ប្រាប់ AMS-APSARAថាទំហំនៃការកែច្នៃរបស់យើងបច្ចុប្បន្នមានទំហំតូចនៅឡើយប៉ុន្តែគោលបំណងរបស់យើងក៏មិនមែនចង់កែច្នៃសំណល់ផ្លាស្ទិកនៅទូទាំងប្រទេសនោះទេយើងគ្រាន់តែចង់បង្ហាញប្រាប់អ្នកប្រើប្រាស់ថាពួកគេគួរតែកែច្នៃផ្លាស្ទិកដែលប្រើប្រាស់រួចដើម្បីប្រើប្រាស់ឡើងវិញ នាងអាលិចបានបន្តឲ្យដឹងថាយើងចង់ឃើញប្រជាជនកម្ពុជាមានការយល់ដឹងកាន់តែច្បាស់អំពីផលប៉ះពាល់ដែលផ្លាស្ទិកបានជាឥទ្ធិពលដល់ការរស់នៅរបស់ពួកគេហើយមិនមែនសម្រាប់តែអ្នករស់នៅទីក្រុងភ្នំពេញប៉ុណ្ណោះទេពោលគឺសម្រាប់ប្រជាជនទូទាំងប្រទេសតែម្ដងគួរបញ្ជាក់ផងដែរថាសិប្បកម្មត្រាអ៊ីស្នាយបច្ចុប្បន្ននេះមានការកែច្នៃសំណល់ផ្លាស្ទិកទៅជាសម្ភារៈប្រើប្រាស់ឡើងវិញជាច្រើនប្រភេទដូចជាតម្រោកែវក្រាស
We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក